ក្រាបងើបក្រាបងើបហ្នឹងហើយឥឡូវដើម្បីជាកិច្ចចាប់ផ្ដើមសូមសូត្រធម៌ទាំងអស់គ្នាអ្នកមោតសៈកូនកូនចេះអ្នកមោតសៈអត់ហ្នឹងហើយអូចេះហ្នឹងហើយចេះច្រើនណាស់ចុះលើសពីអ្នកមោតសៈចេះអត់ណែងកូនកូនចេះបត់ពងសាវតាខ្មែរអត់ចេះអីទៀតនមស្ការព្រះរតនត្រ័យណែចេះឥឡូវយើងសូត្រសង្ខេបជាមួយអាភិបទាំងអស់គ្នាអ្នកមោតាសាភគវតោអរហតោសម្មាសម្ពុទ្ធាសាអ្នកមោអរហតោសម្មាសម្ពុទ្ធាសាអ្នកមោតាសាភគវតោសម្មាសម្ពុទ្ធាសាឯកូនកូនអត់សូត្រឲ្យលឺគេខ្លាំងណែណែហើយឥឡូវថាតាមប្រសងឲ្យខ្លាំងខ្លាំងណាយើងសមាធិសិល5ទាំងអស់គ្នាមុននឹងសមាធិសិលយើងទទួលនៅព្រះត្រៃសរណគមពុទ្ធពធប្រសងជាទីពឹងទីរលឹកទាំងអស់គ្នាពុទ្ធហੰសរណੰកេចហាមិធម្មੰសរណੰកេចហាមិសង្ឃំសរណੰកេចហាមិទុតិយំបេពុទ្ធំសរណੰកេចហាមិទុតិយំបេធម្មំសរណੰកេចហាមិទុតិយំបេសង្ឃំសរណੰកេចហាមិតតិយំបេពុទ្ធំសរណੰកេចហាមិតតិយំបេធម្មំសរណੰកេចហាមិតតិយំបេសង្ឃំសរណੰកេចហាមិតេសរណៈកេហណੰបរិបុណੰបាណាតិបាតាវេរមណីសិក្ខាបទំសមាទិយាមិអតិនិទានិវេរមណីសិក្ខាបទំសមាទិយាមិកាមេសុមេឆាចារាវេរមណីសិក្ខាបទំសមាទិយាមិមោសាវាទាវេរមណីសិក្ខាបទំសមាទិយាមិមោសាវាទាវេរមណីសិក្ខាប
សុរាមេរយៈមជ្ឈបមាទដ្ឋានាវេរមណីសិក្ខាបទំសមាទិយាមិឥមានិបញ្ចសិក្ខាបទានិសាធុកੰកន្តវាអបមាទេនៈនិច្ចកលੰសមារខេតពេងសិលេនសកតੰយន្តេសិលេនភោគសម្បត្តិសិលេននិពុតੰយន្តេតស្មាសិលੰវិសោធយេកូនកូនសាធុ3ដងទាំងអស់គ្នាសូមអនុមោទនាកូនកូនថាសាធុសាធុសាធុ3ដងអញ្ចឹងណាកូនកូនណាម្ដងទៀតសូមអនុមោទនាហ្នឹងឥឡូវដល់ពេលប្រគេនតិយទានតិយធោប៉ុន្តែអាត្មាភាពមុននឹងបានប្រគេនអាត្មាភាពចង់បានខាងសាលារៀនសុវណ្ណភូមិមានប្រសាសន៍ពីបបហេតុបន្តិចដើម្បីឲ្យបានដឹងថាការដឹកនាំសិស្សមកកាន់វត្តប្រាសាទស្រះកដាខ្ចាស់ខេត្តបន្ទាយមានជ័យនោះមានគោលបំណងយ៉ាងម៉េចខ្លះហើយដើម្បីបានសិស្សសានុសិស្សបានដឹងផងដើម្បីថ្មភាពម្ចាស់វត្តនឹងបានដឹងផងហើយសូមអញ្ជើញបន្តិចតានឹងហើយផងហើយមានអីខ្លះអីខ្លះក៏រៀបរាប់ឲ្យអស់ក្នុងរឿងនឹងផងផងសូមអញ្ជើញជាបឋមសូមក្រាបថ្វាយបង្គំបងក្នុងទៅប៉ិនខាងសង្ឃសាភើគាត់ជាតំបងនេះសូមក្រាបថ្វាយបង្គំបងហើយសូមជំរាបសួរអ៊ំអ៊ំបងប្អូនហើយថ្ងៃនេះពួកខាងកណាហាងសារិទ្ធសវណ្ណភូមិបានទឹកនាំសិស្សហើយនឹងលោកគ្រូអ្នកគ្រូទាំងអស់ចំនួន280នាក់បានមកទស្សនកិច្ចសិក្សាហើយគោលបំណងធំទៅវិញនេះគឺមានជាកម្មវិធីសប្បុរសធម៌មកខាងវត្តហើយនិងខាងកមារកំព្រាបងហើយគោលបំណងធំរបស់ខាងសាលាគឺទីមួយក៏ចង់បណ្ដុះក្មេងៗនៃយើងទាំងអស់នេះឲ្យគាត់មានការចែករំលែកចេះចែករំលែកហើយទី2ហ្នឹងឲ្យគាត់បានសិក្សាស្វែងយល់ពីវប្បធម៌ខាងផ្នែកពុទ្ធសាសនាយើងផងហើយខាងអាណាចក្រផងបន្ទាប់ពីខាងនេះទៅខាងវត្តទៅមានការទស្សនកិច្ចស្នើសូមឲ្យព្រះអង្គជួយធ្វើកាយទស្សនកិច្ចនៅក្នុងវត្តទៅក្នុងវប្បធម៌ហើយបន្តិចទៀតពួកយើងទៅខាងសៀមរាបនៅទៅក្នុងវប្បធម៌ពុទ្ធសាសនារបស់យើងទីទៀតដែរព្រះអង្គហើយគោលបំណងធំតែម្ដងគឺចង់ឲ្យអប់រំចិត្តរបស់ក្មេងៗរបស់យើងនេះឲ្យស្គាល់ពីការចែករំលែកនៅក្នុងសង្គមរបស់យើងហើយពីជីវភាពរស់នៅរបស់គាត់ផងតាកតងមួយការចេះសម្អាតចេះអីផងផងបាទប៉ុណ្ណាប៉ុណ្ណាអរគុណបងចឹងមុននឹងបានប្រគេនតេយទានតេយធម៌នេះដើម្បីសម្រួលផ្លូវចិត្តហើយចង់ឲ្យកូនកូនបានស្ងៀមស្ងាត់ផងហើយមកភាពចង់ឲ្យបដូរិយាបថមកជាពេនវិញស្រួលបន្តិចណាសូមឲ្យពេនភ្នែនទៅតើហើយអាចជាលក្ខណៈលោកគ្រូអ្នកគ្រូក៏ពេនបានដែរអាត្មាចង់ឲ្យ
យល់ដឹងពីកិច្ចសមាធិបន្តិចមិនច្រើនទេប្រហែលជា5នាទីអីឬក៏ហ្នឹងហើយមកអង្គុយធ្វើម៉េចឲ្យស្រួលហើយក្នុងអាយាបត្តិដែលបើតាមធម្មតានៅក្នុងរបៀបនៃការអង្គុយដើម្បីសម្រួលដល់ការធ្វើសមាធិហ្នឹងគឺឲ្យយកជើងស្ដាំដាក់លើជើងឆ្វេងប៉ុន្តែបើសិនជាយើងនៅជើងស្ដាំដាក់លើជើងឆ្វេងអាហ្នឹងបើសិនជាញោមខ្លះក៏ពិបាកដោយសារបញ្ហាសុខភាពអីមិនអាចធ្វើបានក៏អត់អីទេណាតែកូនកូនណាដាក់បានដាក់ណាហើយដៃស្ដាំដាក់លើដៃឆ្វេងកូនកូនដៃស្ដាំដាក់លើដៃឆ្វេងធ្វើកាយឲ្យត្រង់ធ្វើកាយឲ្យត្រង់កាយហ្នឹងឲ្យត្រង់ហ្នឹងហើយដើម្បីកុំឲ្យមានបញ្ហាឆ្អឹងខ្នងហ្នឹងហើយដកដង្ហើមមួយមួយហ្នឹងហើយដកដង្ហើមមួយមួយអាហ្នឹងអេរិយាបថដែលរៀបចំខាងក្រៅហើយបិទភ្នែកព្រោះឥឡូវសូមឲ្យបិទភ្នែកទាំងអស់គ្នាទាំងលោកគ្រូទាំងសាសានុសិស្សនៅពេលដែលថ្មរាប់ដល់3គឺត្រូវបិទទាំងអស់គ្នាណា1 2 3ហើយនៅក្នុងកិច្ចប្រតិបត្តិផ្នែកសមាធិនេះគឺដូចបានរៀបរាប់ខាងដើមអញ្ចឹងគឺយើងរៀបកាយឲ្យបានល្អដើម្បីកាយបានល្អយកជើងស្ដាំដាក់លើជើងឆ្វេងដៃស្ដាំដាក់លើដៃឆ្វេងធ្វើម៉េចឲ្យមេដៃទល់នឹងមេដៃហើយធ្វើកាយឲ្យត្រង់ដកដង្ហើមមួយមួយហ្នឹងហើយបិទភ្នែកក្នុងរបៀបសម្រាប់អ្នកសិក្សាសមាធិដំបូងគឺគេឲ្យវឹកហាត់ផ្នែកអាណាបាណសតិកម្មដ្ឋានសមាធិបែបតាមដានដង្ហើមចេញចូលតតាមដានដង្ហើមចេញចូលហ្នឹងគឺថាឲ្យមានគណនាវិធីតគណនាវិធីហ្នឹងគឺមានន័យថាវិធីរាប់ចំនួនដង្ហើមដែលដកចេញដកចូលហើយដំបូងគេឲ្យដកដូចដក1អញ្ចឹងដកដង្ហើមចេញចូលទៅយើងរាប់1ដល់ដកលើកទី2យើងរាប់2ដល់ដកលើកទី3យើងរាប់3ដល់ដកលើកទី4យើងរាប់4ដកទី5រាប់5ហើយយើងរាប់ផ្សារឡើងវិញពី1ដល់6ដំបូងយើងរាប់ពី1ដល់5បន្តមកទៀតយើងរាប់ពី1ដល់6បន្តមកទៀតយើងរាប់ពី1ដល់7បន្តមកទៀតយើងរាប់ពី1ដល់8បន្តមកទៀតយើងរាប់ពី1ដល់9បន្តមកទៀតយើងរាប់ពី1ដល់10រួចទៅយើងសារឡើងវិញរាប់ពី1ដល់5វិញរាប់ពី1ដល់6ហើយយើងធ្វើរបៀបនឹងដដែលដដែលរហូតរយៈពេល10នាទីកន្លះម៉ោងអញ្ចឹងធ្វើឲ្យ
ឲ្យចិត្តរបស់យើងហ្នឹងគឺផ្ដោតតែលើដង្ហើមចេញចូលហ្នឹងឯងដល់អញ្ចឹងទៅអារម្មណ៍ដតីដែលយើង stress យើងគិតគូពីនេះពីនោះកង្វល់ខ្វល់ខ្វាយអីយើងអត់បានទៅគិតទេយើងគិតតែរឿងហ្នឹងយើងធ្វើបានទៅដល់ពេលយើងសម្រាកឈប់អង្គុយឈប់អីទៅក៏ធ្វើឲ្យខួរក្បាលយើងស្រាលក៏ធ្វើឲ្យស្រួលក្បាលយើងត្រជាក់ដោយសារយើងបានស្ងប់ក្នុងរយៈពេលប៉ុណ្ណឹងយើងស្ងប់ប៉ុណ្ណឹងយើងមានអារម្មណ៍ស្រាលស្រឡះខួរក្បាលប៉ុណ្ណឹងចុះបើយើងវឹកហាត់បានច្រើនម៉ោងតើចិត្តរបស់យើងខួរក្បាលរបស់យើងល្អប៉ុណ្ណាអញ្ចឹងពាក្យថាសមាធិនឹងមានន័យថាក្នុងខណៈណាដែលចិត្តនឹងមានអារម្មណ៍មូលតែមួយក្នុងខណៈនឹងចិត្តនឹងឈ្មោះថាសមាធិបើចិត្តរវើរវាយរីមាយច្រើនពេលហ្នឹងចិត្តនឹងអត់មានសមាធិទេនៅសាលារៀនប្រទេសជឿនលឿនមួយចំនួនបច្ចុប្បន្នភាពនេះគេកំពុងដាក់បញ្ចូលសមាធិនឹងនៅក្នុងកម្មវិធីសិក្សាដោយសារសាលាគេពិសោធន៍ហើយនឹងស្រាវជ្រាវរកឃើញចំនួនសិស្ស2ក្រុមសិស្សមួយក្រុមចូលរៀនដោយអត់បានធ្វើសមាធិសិស្សមួយក្រុមទៀតមុនចូលរៀនលោកគ្រូអ្នកគ្រូឲ្យធ្វើសមាធិ5នាទី10នាទីអញ្ចឹងរវាងសិស្សដែលបានធ្វើសមាធិនិងសិស្សដែលអត់បានធ្វើសមាធិគឺមានចំណុចខុសគ្នាសិស្សដែលធ្វើសមាធិហើយរៀនគឺជាសិស្សពូកែសិស្សឆ្លាតឯសិស្សដែលអត់បានធ្វើសមាធិរៀនអត់សូវពូកែអញ្ចឹងបានបច្ចុប្បន្ននេះគឺរកឃើញថាចាំបាច់ទាំងលោកគ្រូអ្នកគ្រូក្តីទាំងអ្នករកស៊ីក្តីទាំងសិស្សានុសិស្សក្តីគឺចាំបាច់មានសមាធិនឹងដើម្បីឲ្យការងារជោគជ័យដើម្បីឲ្យការរៀនពូកែអញ្ចឹងបានសូមកោតសរសើរចំពោះនាយកសាលាគណៈគ្រប់គ្រងសាលារៀនសវណ្ណភូមិទីក្រុងប៉ោយប៉ែតបានលោកគ្រូអ្នកគ្រូបានសហការជាមួយអាណាព្យាបាលនៃសិស្សហើយបាននាំសិស្សមកចុះកម្មសិក្សាទស្សនកិច្ចសិក្សា study tour ហ្នឹងគឺមកកាន់វត្តអារាមផងទៅកាន់កន្លែងការងារមនុស្សធម៌ដូចជាមណ្ឌលកុមារកុព្រាផងទៅកាន់តំបន់ប្រវត្តិសាស្ត្រប្រាសាទបុរាណខ្មែរយើងផងដូច្នេះឃើញថានេះគឺជារឿងដ៏សំខាន់ក្រៃលែងណាស់បងអញ្ចឹងខ្ញុំបកណាថ្មភាពសូមរំលឹកពាក្យថាសមាធិឲ្យលោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សបានជ្រាបដោយខ្លឹមសារតែប៉ុណ្ណេះដើម្បីយើងបន្តកិច្ចប្រគេននៅទេយ្យទានទេយ្យធម៌បន្តទៅទៀតហើយមុននឹងឲ្យបើកភ្នែកថ្មភាពសូមបញ្ជាក់ដែរថាថ្ងៃនេះគឺជាថ្ងៃដែលព្រះភិក្ខុសង្ឃហើយនឹងពុទ្ធសាសនិកពុទ្ធសាសនិកាទូទាំងប្រទេសកម្ពុជានិងប្រទេសដែលរាប់អានពុទ្ធសាសនាគឺតែងមកកាន់វត្តអារាមដើម្បីប្រគេនសម្ពុតងូតទឹកភ្លៀងដើម្បីប្រគេនទានវស្សាដើម្បីប្រគេនទេយ្យទានទេយ្យធម៌ចំពោះភិក្ខុសង្ឃហើយថ្ងៃនេះតាមប្រពៃណីពុទ្ធសាសនាគឺមាន
ថ្ងៃពិសេសថ្ងៃនេះគឺជាថ្ងៃពិសេសដែលលោកហៅថាអាសាលហបូជាមគ្គបូជាគឺមានព្រឹត្តិការណ៍2ធំធំនៅក្នុងខែមីនា15កើតពេញបរមីគឺថ្ងៃព្រះអង្គដាក់បជនមេយុសង្ខាផងព្រះអង្គសំដែងឱវាទបដិមោកផងនឹងហើយនឹងប្រជុំសាវកសន្និបាតដែលយើងហៅថាចតរង្គសន្និបាតការប្រជុំប្រកបដោយអង្គ4នឹងមេបូជាដល់វិសាខបូជាប្រពំហេតុ3យ៉ាងទី1ព្រះអង្គប្រសូតទី2ព្រះអង្គត្រាស់ដឹងទី3ព្រះអង្គព្រះនិព្វានដល់ថ្ងៃហ្នឹងថ្ងៃ15កើតពេញបរមីខែអាសាឍគឺយើងហៅថាអាសាលហបូជាប្រពំក្នុងហេតុ5យ៉ាងទី1ថ្ងៃនេះគឺជាថ្ងៃដែលព្រះសម្មាសម្ពុទ្ធព្រះអង្គចុះចាប់បដិសន្ធិក្នុងគួរនៃព្រះវរមាតាដល់ទី2ចំថ្ងៃព្រះអង្គពុទ្ធជាម្ចាស់នឹងចេញសាងអភិនេសក្រមព្រះអង្គចេញបួសហើយទី3គឺព្រះអង្គចំថ្ងៃដែលព្រះអង្គបួសហើយព្រះអង្គក្រោយមកព្រះអង្គបានត្រាស់ដឹងហើយទៅព្រះអង្គសំដែងធម៌ដំបូងគឺថ្ងៃហ្នឹងថ្ងៃ15កើតពេញបរមីខែអាសាឍនៅព្រៃអិសិបតនមិគទាយវ័នគឺនៅក្នុងធម៌ដំបូងដែលព្រះអង្គសំដែងនោះគឺធម្មចក្រកប្បវត្តនសូត្រហ្នឹងហើយហើយដល់ទៅទី4គឺជាថ្ងៃដែលស្ថាបនាព្រះសង្ឃឲ្យកើតមាននៅក្នុងពុទ្ធសាសនាអញ្ចឹងថ្ងៃនេះកូនកូនសិស្សសាលារៀនសវណ្ណភូមិហើយលោកគ្រូអ្នកគ្រូគណៈគ្រប់គ្រងទៅដឹងថាជាថ្ងៃកំណើតព្រះសង្ឃថ្ងៃហ្នឹងជាថ្ងៃកំណើតព្រះសង្ឃក្នុងពុទ្ធសាសនាគឺពុទ្ធបានប្រោសនៅបញ្ចវគិយភិក្ខុ5អង្គហើយក៏កើតមានព្រះសង្ឃចាប់ពីពេលនោះមកហ្នឹងហើយគឺព្រះអង្គស្ថាបនាថ្ងៃនេះឯងថ្ងៃ15កើតខែអាសាឍហើយថ្ងៃចុងក្រោយគឺជាថ្ងៃដែលព្រះអង្គទ្រង់សំដែងនៅយមកបដិហារអញ្ចឹងគឺថាចំណុចទាំង5ព្រឹត្តិការណ៍ទាំង5ដូចបានលើកឡើងខាងលើនេះគឺជាថ្ងៃដែលកើតមានព្រឹត្តិការណ៍ដែលកើតមានចំថ្ងៃ15កើតខែអាសាឍបានធ្វើឲ្យពុទ្ធសាសនិកពុទ្ធសាសនិកាប្ររពនៅអាសាលហបូជារហូតមកដល់សប្តាហ៍ថ្ងៃនេះអញ្ចឹងទេសូមសាសានុសិស្សហើយលោកគ្រូអ្នកគ្រូបានជ្រាបជាដំណឹងព្រោះហើយសូមបានបន់បានកុសលទាំងអស់គ្នាព្រោះសូមអនុមោទនីណាណាបាក់ភ្នែកទាំងអស់គ្នាហើយសាធុ3ដងទាំងអស់គ្នាសូមអនុមោទនីហើយព្រោះហើយនឹងហើយអាយ៉ាបាត់ចង់ពេនក៏ពេនទៅចង់បាត់វិញក៏បាត់តែមិនអីទេអឺសូមមួយទៀតញាតិញោមកូនកូនសូមប្រាប់ឲ្យហើយពួកសិស្សច្រើនក្រែងលោពេលដើរទៅយើងអត់នេះនៅវត្តយើងនេះមានចេតិយតំណាងប្រទេសភូមាគឺចេតិយពួរមាសកូនកូនយើងចាញ់ទៅយើងទៅកន្លែងពួរមាសទាំងអស់គ្នាយើងទៅបើយើងអត់មានកន្លែងអង្គុយទាំងអស់គ្នាយើងគិតទៅឈោសពះទៅយើងដឹងថានឹងជាចេតិយតំណាងប្រទេសភូមានៅទីក្រុងយ៉ាងគុនដែលនៅប្រទេសភូមាគឺគេតម្កល់ប្រកេសធិតតកោសកពុទ្ធនៅនឹងបើយើងតម្កល់ប្រធិតបន្តមកទៀតយើងធ្វើដំណើរទៅចេតិយពួរសគឺជាចេតិយតំណាងប្រទេសស្រីលង្កា
នៅប្រទេសស្រីលង្កាគឺធោបារាមចេតិយនឹងតម្កល់ព្រះអខកធាតឆ្អឹងដងកំបិតរបស់ព្រះពុទ្ធជាម្ចាស់ហើយយើងធ្វើតំណាងនឹងដើម្បីយើងធ្វើសក្ការៈបូជាក្រែងលោកញាតិញោមកូនកូនមិនមានឱកាសទៅដល់លង្កាគឺអាចថ្វាយគំនិតនេះបានហើយហួសនឹងតិចទៅគឺពុទ្ធកយាចេតិយតំណាងប្រទេសឥណ្ឌាគឺចេតិយនឹងគេធ្វើកលែងព្រះពុទ្ធត្រាស់ដឹងនឹងឲ្យចេញពីនឹងទៅបានយើងទៅពហិយពហិយនឹងមុននឹងឡើងទៅខាងលើចង់ឲ្យកូនកូនដើរក្នុងរោងតូងរោងតូងយើងថាថែវណាថៃថាថែវហ្នឹងគឺជុំវិញដូចអង្គរវត្តហ្នឹងហើយក្នុងនោះមានគំនូរប្រវត្តិសាស្ត្រតាំងពីសម័យនគរភ្នំរហូតមកដល់សម័យព្រះរាជាណាចក្រកម្ពុជារបស់យើងហើយហួសនឹងតិចទៅមានគំនូរចំណេះដឹងទូទៅហើយបន្តមកទៀតមានរូបថ្នាក់ដឹកនាំរបស់យើងហើយនឹងមានរូបសកម្មភាពបន្ទានធំធំវត្តយើងហើយចុងក្រោយមានប្រវត្តិកសាងវត្តយើងនេះនៅហើយបានយើងឡើងទៅលើដើម្បីថ្វាយអង្គព្រះទាំងអស់គ្នាហើយបានយើងចប់ហើយថតអនុស្សាវរីយ៍រួមគ្នាបានយើងបន្តដំណើរទៅខាងកូមាកព្រាបន្តទៀតនេះគឺជារបាយការណ៍សង្ខេបដើម្បីឲ្យកូនកូនបានជ្រាបជាព័ត៌មានអញ្ចឹងទេសូមលោកគ្រូអ្នកគ្រូនាំគ្នាប្រគេនរបស់របរទាំងអស់នេះទៅដើម្បីប្រសងបានសោធរបងមកលោកគ្រូអ្នកគ្រូមកចេញទាំងអស់នេះមកលោកគ្រូអ្នកគ្រូនឹងឲ្យបានអនុស្សាវរីយ៍ហ្នឹងហើយអេបើសាលារៀនបានទុកដាក់ថវិកាចំនួន1,100,000 រៀលបើហើយនឹងមានភេសជ្ជៈមានបរិក្ខាផ្សេងៗដើម្បីបានតម្កល់ទុកនៅវត្តប្រាសាទសក្កដាខ្ចាស់នេះបើសូមពុទ្ធបរិស័ទហើយកូនកូនស្ដាប់ប្រសងសូត្រធម៌ទាំងអស់គ្នាបើសូមស្ដាប់ទាំងអស់គ្នាណាអនិច្ចាវេតសង្ខារាអុំបាទេវយធម្មិណោអុំបញ្ចិនត្វាងសង្វោបសមោសខោភវេតុសពមង្គលំមង្គលទាំងពួងចូលមានដល់នារាខន្ធសពពទេវតាសូមទេវតាទាំងអស់នៅអ្នកសាពពុទ្ធានុភាវេអ្នកដោយអនុភាពនៃប្រពន្ធជាម្ចាស់រាល់ព្រះអង្គសាពធម្មានុភាវេអ្នកដោយអនុភាពនៃព្រះធម៌ទាំងពួងវេអ្នកដោយអនុភាពនៃព្រះសង្ឃទាំងពួងសទាសោថៃព្រះវន្តទេសួស្ដីទាំងឡាយចូលមានដល់អ្នកឲ្យបានសពកាលសពវេលីបាទសូមលោកគ្រូអ្នកគ្រូហើយសិស្សានុសិស្សទាំងអស់ដើម្បីឲ្យទិញអ្នកផលជាមួយច្បាប់ដូចតទៅហើយទៀងវទានាំទៀងវទានាំញាតិនាងហោតោញាតិនាងហោតោសុគតាហន្តោតាហន្តោញាតិយោរីទាននេះរីទាននេះចូលមានដល់ញាតិទាំងឡាយរបស់ខ្ញុំមានដល់ញាតិទាំងឡាយរបស់ខ្ញុំសូមញាតិទាំងឡាយរបស់ខ្ញុំញាតិទាំងឡាយរបស់ខ្ញុំជាអ្នកដល់នៅសេចក្តីសុខចាបាទជឹកទឹកបាទជឹកទឹកយ៉ាងកៃជកុសលកម្មកតាពៀងកិរិយាមេវេកាយេនវេជ្ជាមនសាទីតេសេទុគេតាំងកតាំងយេសន្តាសញ្ញិណោអធិយេចតតាអតញ្ញិណោកតាំងពុញ
ញ្ញបាលាងមៃហាងសាពេភេទីភវន្តតេយេតាំងកតាំងសវិតិតាំងទិនណាងពេញញ្ញបាលាងមៃយេយេចតាតថនជាសព្វលោកម្មិយេសត្តាជីវន្តហរហេតុកាមនុញ្ញំសព្វលភន្តមមិចេតសាតិសូមអនុមោទនាសាធុសាធុសាធុនឹងអាយកាយ៉ាងម៉េចឲ្យសោះបានដឹងយើងចាញ់ដំណើរតាមសូមយកបាយចែកទៅតាមហ្នឹងហ្នឹងតើឡើយកូនកូនអស់គ្នាយើងបែរក្រោយឲ្យកូនចេញទៅខាងក្រៅអស់គ្នាហើយទៀតយើងធ្វើដំណើរតាមព្រះអង្គណាកូនណា